អេអាណប់ឯងទុកមុខឲ្យតោហ្មងអានេះអេមានឆ្កែមួយក្បាលនេះពិតជាក្លាហានខ្លាំងមែននៅពេលដែលឃើញតោកំពុងតែដេកពីអ្នកប្តីប្រពន្ធគេយ៉ាងស្រស់ថ្លានៅវាលស្មៅសវណ្ណាមានតោមានសត្វឆ្កែមួយក្បាលមិនដឹងមកពីណាមកពីណីទេតោឃើញគឺវាចង់ហក់ខំតោតែម្ដងអេអានេះវាអត់មានទុកមុខឲ្យតោសោះវៃសក់តោគឺជាស្ដេចនៅក្នុងព្រៃឯងចេះតែចឹងហ្មង ហើយវាមិនដឹងថាខឹងតោពីថ្ងៃណាមកទេបងប្អូនអរគ្នាហើយព្រុសហើយចង់ខំតោទៀតហើយតោពីអ្នកប្តីប្រពន្ធនេះពិតជាខ្លាចឆ្កែខ្លាំងមែនទែនហើយ អានេះឆ្កែនេះពិតជាក្លាហានរបស់គេមែនហើយបន្ទាប់ពីវាព្រុសលឺលឺចឹងទៅបាទសត្វតោគឺអត់ហ៊ានលេងជាមួយវានោះទេបាទបានត្រឹមតែឈរនៅស្ងៀមបាទចុះអានោះមករករឿងអញដល់ផ្ទះហ្មងអញអត់ដឹងធ្វើអីវាផងវាបែកមកវិញហើយទុយ ឬពូភាសាមួយប្រពន្ធគួរតែចាត់ការវារបៀបណាក៏ប៉ុន្តែជាសំណាងល្អខ្លាំងមែនទែនដែលសត្វតោមិនបានធ្វើអីវាហើយឆ្កែមួយហ្នឹងពិតជាមិនអស់ចិត្តនោះទេចង់ហក់ទៅខាងវាទៀតបាទតតែស៊ីម្ដាយកដាមាត់របស់ស្ដេចតោអញ្ចឹងទៅបានរៀងអេពិតជាសាហាវព្រៃផ្សាយខ្លាំងណាស់អត់មានទុកមុខឲ្យតោទេរករឿងតោដល់ផ្ទះបងប្អូនហើយបើនេះវិញសត្វខ្លារខិនបាទគឺ ចង់មកខំសត្វឆ្កែនៅក្នុងភូមិក៏ប៉ុន្តែនេះគឺជាកូនខ្លាតែប៉ុណ្ណោះបន្ទាប់ពីឆ្កែនេះវាខ្លាចពេកវាស្រែកខ្លាំងមែនទែនព្រុសខ្លាំងខ្លាំងរហូតទៅដល់សត្វខ្លាហ្នឹងមានអឺភាពភ័យខ្លាចនៅក្នុងចិត្តណាបងប្អូនអរគ្នាបាទឈរមើលតែម្ដងអត់ហ៊ានចូលទៅខំសត្វឆ្កែទេបន្ទាប់មកក៏រកផ្លូវទៅផ្ទះវិញយល់ហើយព្រុសលឺពេក ឥឡូវនេះវាកំពុងតែវិលខួរ ចង់និយាយថា ទៅជាខ្លាចសត្វឆ្កែវិញបងប្អូនអរគ្នាបាទមិនធ្លាប់តែឃើញតោខាត់ចូលមកខាំឆ្កែនៅក្នុងភូមិទេណាតែថ្ងៃហ្នឹងដោយសារតែឆ្កែវាដឹងខ្លួនមុនបាទព្រុសខ្លាំងខ្លាំងហើយអត់ខ្លាចទៀតបាទអញ្ចឹងហើយបានសត្វខ្លាហ្នឹងចាប់ផ្ដើមធ្វើលីលើលីលើដើរចូលទៅក្នុងព្រៃវិញបាត់តែម្ដងបាទនេះគឺជាសំណាងល្អរបស់សត្វឆ្កែនេះខ្លាំងមែនតើហើយបើមិនអញ្ចឹងទេដឹងតែស្ពៃអានេះឆ្កែខ្លះគ្រាន់តែឃើញខ្លាបងប្អូនអរគ្នាគឺញ័រកតុយហ្មងបាទរត់ចូល ចង់និយាយថារត់ពួនយកតែម្ដងគឺខ្លាចរញីរញ័រតែម្ដងតែឆ្កែនេះពិតជាក្លាហានរបស់គេមែនបាទវាអាចឈរតតាំងជាមួយនឹងសត្វខ្លាតទល់